លោកផនផល្លាថាខ្លួនកំពុងត្រូវបានគេគំរាមកំហែងនិងរៀបចំផែនការដើម្បីកំចាត់រូបលោកផនផល្លាប្រធានមណ្ឌលមេឈើដែលជាកន្លែងទំនប់បំរុងចិញ្ចឹមកុមារកំព្រានៅកម្ពុជាបានបញ្ជាក់ថារូបលោកកំពុងរងការគំរាមកំហែងពីជនមានអំណាចដើម្បីកំចាត់រូបលោកលោកផនផល្លាដែលពលរដ្ឋជាច្រើនបានស្គាល់រូបលោកនិងបានហៅលោកថាជាវីរៈបុរសជួយសង្គ្រោះដល់កុមារកំព្រាក្រីក្ររាប់រយនាក់តាមរយៈការយកមកចិញ្ចឹមបីបាច់រាសានៅមណ្ឌលរបស់ខ្លួនតែយ៉ាងណានៅថ្ងៃនេះលោកផនផល្លាបានបង្ហោះសារបែបនេះថានៅព្រឹកនេះខ្ញុំបានប្រាប់ទៅកូនកូនរបស់ខ្ញុំឲ្យដឹងថាឪរបស់ពួកគេគឺកំពុងត្រូវបានគេគំរាមហើយរៀបផែនការដើម្បីកំចាត់ចោលហើយក្រោយឃើញការបង្ហោះសារបែបនេះមានពលរដ្ឋជាច្រើនបានបង្ហាញនឹងក្តីអាណិតអាសូរដល់លោកផនផល្លាជាខ្លាំងដោយពលរដ្ឋម្នាក់បាននិយាយថាមានរឿងអ្វីបងហេតុអ្វីបុគ្គលជួយដល់សង្គមច្រើនណាស់ទាំងក្មេងកំព្រានិងចាស់ជរាហេតុអ្វីត្រូវមករងសម្ពាធទៅវិញបើបងមានបញ្ហាអ្វីតើក្មេងៗទាំងនោះគិតយ៉ាងម៉េចអនាគតរបស់ពួកគាត់នឹងទៅជាយ៉ាងណាសូមទេវតាមេត្តាជួយថែរក្សាបងឲ្យឆ្លងផុតការលំបាកទាំងឡាយផងចុះជុំវិញការបង្ហោះសាររបស់លោកផនផាឡាបែបនេះលោកផៃបណៈបានចូលទៅសៀចៃរំលែកនិងបានបញ្ជាក់ថាគ្មានឧត្តមសេនីយ៍ណាគំរាមកំហែងគាត់ទេគាត់បង្ហោះដើម្បីទាមទារការចាប់អារម្មណ៍តែប៉ុណ្ណោះជាពិសេសចង់បានឡាយសៀខមមិនសូមបងប្អូនឈប់យល់ច្រឡំប្រទេសមានច្បាប់គ្រួសារមានវិន័យបើគាត់មានឧត្តមសេនីយ៍រូបណាគំរាមកំហែងគាត់គាត់គួរប្តឹងទៅតុលាការឬសមត្ថកិច្ចមិនមែនមកបញ្ចេញអារម្មណ៍កំសត់នៅលើបណ្ដាញសង្គម Facebook នោះទេយ៉ាងណាក្រោយឃើញការបញ្ជាក់បែបនេះពីលោកផៃវណ្ណៈលោកផនផាឡាបានឆ្លើយតបវិញថាខ្ញុំសូមចូលតបពូមួយដើម្បីកុំឲ្យការវិភាគរបស់ពូងាយងាយពេកខ្ញុំបង្ហោះដើម្បីបានការ like ការ share និងការ comment គោបំណងថោកទាបនិងបោកប្រាស់បែបនេះផល្លាខ្ញុំមិនធ្វើជាដាច់ខាតជាក់ស្ដែងការបង្ហោះធម្មតារបស់ខ្ញុំជារៀងរាល់ថ្ងៃក៏មានអ្នក like comment និង share រាប់ខេជារៀងរាល់ថ្ងៃស្រាប់ហើយហើយងាកទៅប្រអប់សាររបស់ខ្ញុំវិញក្នុងមួយថ្ងៃក៏មានសាររាប់ខេហោះចូលមកដែរដែលភាគច្រើនខ្ញុំគ្មានពេលមើលឬតបគឺត្រូវបានគេខឹងក៏មានចំណុចទី2ពូច្បាស់កម្រិតណាដែរដែលថាគ្មានអ្នកគំរាមចុះបើមានការវិភាគនិងយល់ឃើញរបស់ពូវាខុសទៅហើយទី3មនុស្សនេះធ្វើការនៅក្រសួងហាផ្ទៃធ្លាប់ពាក់ដល់ផ្កាយតែឥឡូវមានត្រឹមតែឈ្មោះបើកប្រាក់ខែតែឃើញតែចុះរៃអង្គាដើម្បីធ្វើសប្បុរសធម៌ទាំងពាក់ឯកសណ្ឋានទៅទៀតហើយជួនកាលយកបនស័កនិងទូនាទីរបស់ខ្លួនទៅឆ្លោះនិងគំរាមពលរដ្ឋពេញនឹងតើពូមានដឹងទេតែខ្ញុំយល់ថាពូស្គាល់គ្នាច្បាស់ណាស់គេបានបង្ហោះសារគំរាមនិងចោទប្រកាន់ខ្ញុំម្ដងហើយម្ដងទៀតគេគំរាមកំទេចខ្ញុំឲ្យបានព្រោះការងារខ្ញុំបានរាំងស្ទះដល់ការងារសប្បុរសធម៌របស់គេដែរជាមួយគ្នានេះលោកផនផាឡាបានបញ្ជាក់បន្ថែមទៀតថាមនុស្សចាស់អីខំរៀបចំអាក្រក់ដាក់ក្មេងបែបនេះមិនខំធ្វើការរបស់ខ្លួនឲ្យតែល្អទៅគឺគេមើលឃើញហើយតែនេះខំមកកំចាត់គេដើម្បីខ្លួនឯងឡើងទី4រឿងប្តឹងខ្ញុំច្បាស់ជាចង់ធ្វើណាស់តែខ្ញុំកំពុងតែគិតថាចូលតាមប្រឡោះណាព្រោះគេអាងថាគេកំពុងតែធ្វើការនៅក្រសួងហាផ្ទៃស្រាប់ហើយខ្ញុំត្រូវប្តឹងទៅក្រសួងហាផ្ទៃនោះឯងគេថាគេមិនខ្លាចហើយរងចាំខ្ញុំប្តឹងជានិច្ចគេគំរាមមុខក្រោយដូច្នេះហើយខ្ញុំត្រូវតែបង្ហោះព័ត៌មាននេះឲ្យមហាជនបានឮព្រោះខ្ញុំត្រឹមតែជាពលរដ្ឋធម្មតាម្នាក់ប៉ុណ្ណោះតែនៅពេលដែលខ្ញុំបានបង្ហោះឲ្យបងប្អូនបានជួយដឹងឮពូក៏ចោទខ្ញុំថាបង្ហោះដើម្បីបានការ like comment និង share ទៅវិញវាហាក់បីដូចជាពូមិនបាននៅចំណុចកណ្ដាលនោះទេក្រៅពីនោះពូបានបង្ហាញដល់មហាជនឲ្យឃើញថាខ្ញុំបង្ហោះដើម្បីបានការតាក់ទាញឬដើម្បីរោគជំនួយណាផ្សេងៗទៅវិញពូកំពុងតែបន្ថែមលបោយហើយពូ